លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីស្ថិតក្រោមបរិយាកាសដ៏សែនសប្បាយរីករាយក្រោមមូលបសន្តិភាពនេះវិទ្យុជាតិកម្ពុជាសូមលើកយកអាយ៉ៃរឿងអឺដុងម៉ែជ័យមកជូនលោកអ្នករីករាយស្ដាប់កំសាន្តរឿងនេះរៀបរៀងជាអាយ៉ៃរឿងតាមលំនាំរឿងព្រេងបុរាណដោយលោកសុំសរឿនដឹកនាំសម្ដែងដោយលោកដួងសុគានិងលោកប៉ាន់ខែម៉ាណូបច្ចេកទេសថតដោយលោកហួតហួនកាត់តនិងបញ្ចូលសូរស័ព្ទដោយលោកដួងសុគាគ្រប់គ្រងការផលិតដោយបណ្ឌិតអេងកេងឈុនតួសម្ដែងក្នុងរឿងនេះរួមមានផ្នែកបរោះព្រានវឹងសុងដោយលោកដួងសុគាអឺដុងដោយលោកប៉ាន់ខែម៉ាណូមហាក្សត្រដោយលោកជាសុភិនព្រានវឹងដោយលោកសៀបសៀមមហាថ្លឹកដោយលោកណាំសុធាពូមោកនឹងទិនដោយលោកសានសវណ្ណឌឿនតយដោយលោកដួងសុគាទាហានដោយលោកគង់រដ្ឋាអាចារ្យដោយលោកឡុងឆៃលោកសានសវណ្ណឌឿននិងលោកគង់រដ្ឋាសេនាដោយលោកឡុងឆៃអប្រូចនិងអាមាត្យដោយលោកគង់រដ្ឋាផ្នែកនារីត្រចាលសម្ដែងដោយអ្នកនាងសេងណាលីនម៉ៃជ័យសម្ដែងដោយអ្នកស្រីទុំស្រីលៀបអគ្គមហេសីនិងនាងច័ន្ទសម្ដែងដោយអ្នកនាងពេជ្រថារីមីងប៉ាន់សម្ដែងដោយអ្នកស្រីសួស្រីមុំនាងប៉ាចសម្ដែងដោយអ្នកនាងសុនច័ន្ទថនមីងតេននិងប្រពន្ធមន្ត្រីសម្ដែងដោយអ្នកនាងអៀងសំផោះអ្នកស្រុកភីលៀងនិងនាងឌៀបសម្ដែងដោយអ្នកនាងរិនសុផារីក្មេងកងវិលសម្ដែងដោយអ្នកនាងសេងណាលីននិងអ្នកនាងសួស្រីមុំផ្នែកភ្លេងលោកយុនប៊ុនទៀងកាន់ត្រសោលោកហួតហួនកាន់ខ្លុយលោកចនសារវុធកាន់ស្គរលោកជាសុភឿនកាន់តាខេលោកចឹកសំណាងកាន់ត្រអ៊ូលោកផាត់សុតលីដេតកាន់ឈឹងលោកណាំសុធាកាន់ខឹមតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់អាយ៉ៃរឿងអឺដុងម៉ៃជ័យភាគទី10ដូចតទៅព្រួយម្យ៉ាងខ្លាចថានាងមានជំងឺអ្វីឬក៏នាងមិននឹកខ្ញុំឬក៏នាងនឹកខ្ញុំឆ្ងល់ណាស់ចុះពេលវេលានឹងក៏ហេតុអីក៏ដើរយឺតអីយឺតយ៉ាងហ្នឹងដើរយឺតណាស់ទ្រាំមិនបានទេលោកអើយហើយបើគិតពីឪពុករបស់ខ្ញុំវិញក៏យឺតណាស់ដែរលោកយករបស់របរយកទៅជូនដល់អ្នកធំពេលវេលានេះហើយក៏មិនទាន់ឃើញត្រឡប់មកវិញទៀតហើយពេលដែលខ្ញុំនៅម្នាក់ឯងទើបដឹងថាភាពឯកានេះគឺវាលំបាកខ្លាំងណាស់ពេលខ្លះចង់រត់វឹងទៅដើម្បីឲ្យទៅដល់ជួបនាងតែមកផ្លែតក៏ខ្ញុំអស់ចិត្តដែរអើគិតបានតែគិតទេមិនដឹងជាធ្វើម៉េចអាចបង្វិលពេលវេលាឲ្យលឿនជាងនឹងបានគិតថាចូលទៅមើលរបស់របរដែលខ្ញុំរៀបចំបំរុងទុកថ្ងៃការសិនក្រែងលោវានៅមានខ្វះអីទៀតយើងរៀបថែមឲ្យហើយអូណែលោកអ៊ៅទេខ្ញុំសុំទោសលោកអ៊ៅដែលខ្ញុំមិនបានដឹងថាលោកអ៊ៅសម្រានអីទេកូនអើគ្រាន់តែប្រាស់ខ្នងដេកបន្តិចតាបាទលោកអ៊ៅហើយឥឡូវនេះបើគិតទៅពេលវេលាមង្គលការកូនក៏ជិតមកដល់ហើយហុចអើបានរៀបចំរបស់របរមួយចំនួនសម្រាប់កូនណែកូនចូលមកមើលទៅមើលថារបស់របរទាំងអស់នោះវានៅខ្វះអីខ្លះ
អ្នកបើខ្វះយើងទៅទិញថែមដល់កូនព្រោះថាយើងគឺខាងប្រុសត្រូវតែរៀបចំចំនួនហែហោមចូលដល់ខាងស្រីណាកូនបាទណែលោកឪអូលោកឪរៀបចំបានល្អិតល្អន់ណាស់តើញមានណែកំណាត់សម្ពុតសម្រាប់នាងទៅទៀតអូខាងនេះគ្រឿងអលង្ការកូនគិតមិនដល់ល្អិតដូចឪពុកទេឥឡូវកូនសាកលោសម្លៀកបំពាក់នេះទៅមើលអូណែគ្រាន់តែដាក់ឲ្យធៀបទៅនឹងខ្លួនកូនក៏ឃើញថាកូនប្រុសពុកស្អាតណាស់ទៅហើយឃើញកូនញញឹមអញ្ចឹងពុកចង់រក្សាស្នាមញញឹមរបស់កូននេះឲ្យជាប់តទៅរហូតណាកូនបើទោះជាឪធ្វើរឿងអីក៏ឪព្រមដែរណាកូនបាទលោកឪពុកកូនមានលោកឪពុកម្នាក់នេះកូនសំណាងខ្លាំងណាស់អរគុណណាស់លោកឪពុកដែលតែងតែនៅចិត្តកូនហើយផ្ដល់សេចក្តីសង្ឃឹមទាំងចំណេះវិជ្ជាគ្រប់យ៉ាងឲ្យកូនពេលដែលកូនចិត្តការក៏លោកឪពុករៀបចំមិនឲ្យមានទាស់ត្រង់ចំណុចណាទេប៉ុន្តែឥឡូវនេះកូនក៏ចង់ដឹងរឿងមួយណាលោកឪពុករឿងអីកូនកូនកើតមករហូតពេញវ័យកូនស្គាល់អត្ថន័យនៃជីវិតទៅតាំងពីកូនកើតមកដល់ពេញវ័យកូនស្គាល់អត្ថន័យនៃជីវិតភាពល្អស្រស់ថ្លាមិនដែលងងឹតប៉ុន្តែដួងចិត្តហាំងឯកាឯកាយ៉ាងម៉េចកូនគេមានឪហើយក៏មានម៉ែមានមីងផងដែរមានយាយតាកូនគេមានឪហើយក៏មានម៉ែមីងមាផងដែរមានទាំងយាយតាចង់ដឹងត្រឹមម្ដាយតើនរណាសូមព្រាំងបីតាផ្ដល់ចម្លើយលុតជង្គង់អោបាទីទួងជាអ្នកម្ដាយស្លាប់រស់ក៏ដោយសូមលុតជង្គង់អោបាទីទួងជាអ្នកម្ដាយស្លាប់រស់ក៏ដោយកូនលួចសួរគេច្រើនអ្នកហើយតែគ្មានចម្លើយឲ្យកូនដឹងអើសួរគេច្រើនណាស់ឲ្យលោកឪពុកតែគ្មានអ្នកណាឆ្លើយឲ្យខ្ញុំបានអស់ចិត្តសោះកូនសូមក្រាបសំពះអង្វរសូមលោកឪពុកមេត្តាប្រាប់កូនឲ្យដឹងថាតើម្ដាយរបស់កូននឹងនៅឯណាស្លាប់ឬក៏រស់ព្រោះតាំងពីកើតមកកូនមិនដែលបានឃើញមុខម្ដាយទេហើយពេលនេះកូនចិត្តរៀបការហើយក្រែងលោកកូនមានម្ដាយបានចូលរួមការនឹងគេលោកឪពុកចុះហេតុអីបានជាលោកឪពុកសម្រក់ទឹកភ្នែកទៅវិញលោកឪពុកអ្នកដតីក្រៅពីឪម្នាក់នេះណាកូនគេគ្មានសិទ្ធឆ្លើយសំណួររបស់កូនទេលោកឪពុកកាលកូននៅតូចធ្លាប់សួរដែរតែឪឆ្លើយប្រាប់ថាមិនបាច់សួរទេកូនក៏ឈប់សួរវិញទៅប៉ុន្តែថ្ងៃនេះកូនធំហើយ
កូនសួរសំណួរដដាលដដាលមកកាន់ពុកទៀតកូនមានឪពុកនៅលើលោកនេះគឺគ្មានអ្វីដែលជាអាចកំបាំងទេក្រំតាគីរោគមិនទាន់ឃើញតែប៉ុណ្ណោះពុកមិនដែលគិតរឿងដែលកន្លងហួសនោះទេប៉ុន្តែពុកក៏មិនដែលភ្លេចរឿងអតីតកាលដែរណាកូនបានពុកព្រោះថារឿងអតីតកាលគឺជាថ្នាលរបស់បច្ចុប្បន្នហើយបច្ចុប្បន្នគឺជាថ្នាលសម្រាប់អនាគតកូនប្រុសស្អាតណាស់ស្អាតត្រង់ថាកូនមានមនុស្សស្រីម្នាក់ស្ម័គ្រចិត្តរួមរស់ដោយស្ម័គ្រស្មោះអស់មួយជីវិតនេះហើយគឺជាអត្តន័យនៃមនុស្សប្រុសណាកូនបាទពុកកូនយល់ហើយតែកូននៅតែចង់ដឹងអំពីរឿងអ្នកម្ដាយតើអ្នកម្ដាយរបស់កូនជាណាដែរលោកឪពុកឥឡូវកូនងាកទៅមើលរបស់របរបណ្ណាការទាំងប្រមាណឪបានរៀបចំស្រេចហើយតើមិនមានអីខ្វះទេកូនឬមួយក៏កូនមានឪម្នាក់នេះហើយនៅមិនទាន់គ្រប់គ្រាន់ទៀតទេលោកឪពុកមិនមែនអញ្ចឹងទេក្រូនកូនគ្រាន់តែចង់ឃើញអ្នកម្ដាយចូលរួមកម្មវិធីអាពាហ៍ពិពាហ៍របស់កូននេះតាលោកឪពុកសំណួររបស់កូនវាអាចដូចជាព្រួញដែលកូនបាញ់សត្វស្លាប់អញ្ចឹងតែឪម្នាក់នេះទោះជាកូនបាញ់ច្រើនព្រួញយ៉ាងណាក៏មិនស្លាប់ដែរបើស្លាប់ក៏ស្លាប់តែកាយតែចិត្តរបស់ឪនៅតែតាមមើលថែកូនរហូតឪមានកូនប្រុសម្នាក់នេះគឺគ្រប់គ្រាន់ពេកទៅហើយរស់នៅនឹងកូនឪពេញចិត្តរស់ណាស់អាណាស់ហើយកូនក្រោកមកហើយកូនត្រូវចាំថាមនុស្សប្រុសត្រូវរងមងគ្រប់យ៉ាងណាស់កូនបាទលោកឪពុកកូនអត់ស្រក់ទឹកភ្នែកទេតែនៅក្នុងចិត្តរបស់កូនទឹកភ្នែកជាច្រើនលានដំណក់គឺស្រក់ហូរហៀសម្រាប់លោកឪពុកណែលបងអើយលបងអូនៅជុំគ្នាតានេះអូប៉ាន់ទេហើយចាចូលមកចូលមកគุยលេងមកណែកូនណាមីងប៉ាន់នេះក៏ដូចជាម្ដាយរបស់កូនដែរព្រោះថាគេបានមើលថែកូនបំបើបំពេកូនតាំងពីកូននៅតូចងាយនោះណាកូនបាទកូនដឹងហើយលោកឪពុកអ្នកណាអ្នកណាក៏គេនិយាយប្រាប់កូនអញ្ចឹងដែរហើយលបងមកចូលមកជិតខ្ញុំមកលបងបាទបាទបាទលបងបាទហើយលបងមុខនេះក៏ដូចនឹងមីងប៉ាន់ដែរណាកូនមិនអីទេអីទេលបងលោកពូអ្នកមីងខ្ញុំសូមជម្រាបសួរលោកពូលឹងដៃថ្វាយព្រះមួយល្អហើយណាអីការគោរពរបស់ក្មួយនោះមានយូរហើយចំពោះគ្រួសារពូណាថ្ងៃនេះពូមីងមកជួយមើលប្រដាប់បដាបណ្ដាការក្មួយឯងនឹងពទានទំនេរនឹងណាហើយយើងគិតវាឲ្យហើយទៅកុំឲ្យវាប្រថុយញុចពេកពីព្រោះពេលវេលានេះវាគៀអណាទៅហើយម៉ែណាយណែគ្រួសារយើងទាំងពីរហ្នឹងក៏ដូចតែគ្រួសារតែមួយអញ្ចឹងណាក្មួយសុកតុកសុកនឹងទុករួមទាំងអស់តែគ្នានឹងណាក្មួយហួយចុះក្មួយប្រុសនឹងមុខឡើងក្រហមនឹងហ្នឹងបែបអចិត្តបានប្រពន្ធហើយមើលទៅហ្នឹងហីតែដូចទឹកភ្នែកឯលេងឯលងឬក៏ណែក្មួយរំភើបអាក្មួយបាទខ្ញុំពិតជារំភើបពេករំភើបព្រោះបានរស់នៅជាមួយនឹងក្តីស្រឡាញ់របស់លោកឪពុកមីងពូហើយខ្ញុំមានស្រីប៉ាយទៀតដែលជាញាតិសន្តានហើយអ្នកភូមិក៏អញ្ចឹងហើយជាពិសេសនោះគឺស្រីប៉ាយចេះមើលថែរក្សាការពារខ្ញុំម៉ែអើយ
មិនអោយនារីនារីណានៅក្បែរខ្ញុំឡើយមិនប៉ាយមានដំណឹងមកហើយមានលិខិតលិខិតសបុតសបុតអូយហេតុទៅនិយាយសិនមកកូននិយាយសិនមកអីក្មួយទៅមានរឿងអីហ៎ណែប៉ាននិយាយមួយមួយមកបែបរឿងតាហេតុធប់ម៉េចមានមានសបុតជូនដំណឹងណាបងខ្ញុំមិនដឹងថាក្នុងហ្នឹងមាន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 អីទេបងយីសេចប៉ាចមិនក៏តាហេតុធប់ម៉េចមានការអីនិយាយតាមស្រួលមកមានគេផ្ញើផ្ញើផ្ញើសបុតមកហ្នឹងណាបងមើហុចមកបងមើគ្រួសារយើងជារឿងសំខាន់ហើយលក្ខការព្រោះជាបញ្ហាគ្រួសារយើងឮហើយកុំភ្លឹកឬសាងម៉ើងស្រោតឡើងដំណើរទៅស្រែរនោជាការសំខាន់ហើយសំងាត់ហើយប្រុងប្រយ័ត្នភ្នែកអូនណាបងប្រុងប្រយ័ត្នភ្នែកអូនបងនិងជាលិខិតពីស្រែរនងលបងយល់ទេបញ្ហានេះលិខិតនេះកូនខ្ញុំដឹងថាក្នុងសេចក្តីសម្បត្តិហ្នឹងមានន័យថាយ៉ាងម៉េចទេក៏ប៉ុន្តែគេចង់ឲ្យក្រុមគ្រួសារយើងហ្នឹងទៅភូមិស្រែរនងទៅស្រែរនងមានរឿងការងារអីហ្នឹងហ่าកូនស្រីចាម៉ែពុកនឹងបងវងសុងខ្ញុំនេះបាញ់មិញមានមនុស្សប្រម្នាក់មកសົບខ្ញុំថាជាសម្ងាត់ប្រហែលជាបងស្គាល់មែនទេបងហ៎ឥឡូវក៏មាត់អញ្ចេះលោកពូអ្នកមីងលោកកំពុងមួយណែយើងគិតថាទៅទាំងអស់គ្នាហើយយើងលាក់ការទៅណាអាលាក់ការសម្ងាត់យើងទៅស្ងាត់ទៅណាកូនដំណឹងមួយនេះទៅដល់បងវងសុងហេតុអីក៏យូរម្លេះតើគាត់បានទទួលដំណឹងនោះហើយឬនៅឬមួយក៏គាត់ចង់បែកបាយទៅដឹងI'm not afraid.
ងសប្បាយទេវតាទាំងឡាយសូមជួយដឹងលឺដំណឹងភ្លាមរៀមសែនសប្បាយទេវតាទាំងឡាយសូមជួយដឹងលឺពេលរួមគ្មានអូនបេះដូងសាជឿជំនឿបបនេះគ្មានប្រាំជាបាលដំណើរដូចរត់ស្រោតឲ្យបានដល់យល់ភាំងនិមលចិត្តត្រេកត្រអាលដំណើរដូចរត់ស្រោតឲ្យឆាប់មកដល់បងដឹងត្រឹមថាអូនផ្ញើសម្បត្តិឲ្យបងបងបញ្ញាប់មកបំផត់ព្រោះបងនឹកអូនពេកណាអូនអូនអូនក៏នឹកមកដែរបងអញ្ជើញមកតែម្នាក់ឯងមែនទេមកបងបងអង្គុយក្រែងនេះសិនទៅណាមិនមែនបងមកតែម្នាក់ឯងទេណែលោកឪពុកបងក៏មកហើយមកតាមបណ្ដាំរបស់អូនជាបណ្ដាំសម្ងាត់តើណែអូនមានបញ្ហាអីមែននេះហេតុអីបានជាអូនស្រក់ទឹកភ្នែកអញ្ចឹងចាចាអូនអូនដឹងអូនដឹងខ្ញុំមិនអីទេតែទឹកភ្នែកទឹកភ្នែកខ្ញុំពីចិត្តទៅស្រក់មក
បងអូនមិនចង់ឲ្យបងដឹងបងក៏មិនចង់ដឹងដែរបងចង់ដឹងត្រឹមថាតើគ្រួសារយើងរកវិធីដោះស្រាយយ៉ាងម៉េចឲ្យទៅរកវិធីមកបងតាមទាំងអស់ទោះបីជាវិធីនោះជាវិធីអីក៏ដោយចុះចាស់បងលោកឪពុកអ្នកម្ដាយអូនគាត់បានគិតហើយហើយក៏សម្រេចចិត្តលើគ្រួសារបងដែរតើបងឯកភាពយ៉ាងណាដែរទេបងលែងគិតហើយអូនយ៉ាងណាយ៉ាងណាគឺបងតាមទាំងអស់សំខាន់ឲ្យតែបានជួបអូនចុះចុះបងមកពីថ្មម៉ាន់ទៅបងគ្រាន់តែឮតំណឹងថាអូនឲ្យបងមកភ្លាមបងមកទាំងយប់ល្ងិតឆ្លងកាត់វាលស្រែកាត់ព្រៃជ្រោះបងអត់មានខ្លាចទេសំខាន់បងបានមកជួបអូនក្នុងចិត្តបន់ឲ្យទេវតាលោកជួយយើងរហូតពេលបានមកដល់ផ្ទះមិញតែនអត់ឃើញអូនបងភ័យណាស់ហើយក៏ស្ទុះរត់ទៅនេះរត់ទៅនោះរកសួរអ្នកណាក៏មិនមានអ្នកណាឆ្លើយដែរបងនឹកតែអូនយើងមិនបែកគ្នាទេមែនទេព្រោះបងកុំនិយាយចឹងឲ្យសោះណាមីងបានពិភាក្សាជាមួយបងប្រុសនិងបងថ្លៃហើយណាក្មួយអើហូចពុកក៏ឯកភាពនឹងពិធីដណ្ដឹងនេះដែរណាកូនកូនសូមអរគុណលោកអ្នកមានគុណរបស់កូនអើមិនអីទេកូនលោកបងខ្ញុំនឹងចាត់ចែងឲ្យមនុស្សទៅជម្រាបបងប្រុសនិងបងស្រីដើម្បីឲ្យគាត់ទាំងពីរបានមកដល់តាន់ពេលវេលារបស់ក្មួយទាំងពីរណាក្មួយម៉ៃវីចាអីអត់តិចមើលម៉ៃវីនេះយើងជួយធ្វើដំណើរមិនឲ្យគេដឹងអីអត់នឹងខ្យល់អីមែនតើហ្មងឯងរួចចុះម៉េចនេះម៉េចបានជាមាត់មហបជីបអូនចឹងម៉ៃវីអូវាអញកុំដើរលឿនពេកមើលអញងឹតឈឹងផងនេះមើលផ្លូវអត់ឃើញសុទ្ធតែព្រៃមើលឃើញឯងស្ទុងយីអើគាត់នេះស្រូតឡើងម៉ែវាបើបើញ៉ាំហើយហ្នឹងមកចាប់ទាញសពុតអើចាំធ្វើអីខ្ញុំមានទាញសពុតម៉ែវាឯងណាយីឲ្យវាឯងអត់ចាប់ទាញណាទៀតតិចក្បោចឡងទៅហ៎យីម៉ែវានេះតៃអ៊ីមេកងងឹតគ្មានឃើញអ្វីត្រយ៉ាងហោហាទៅស៊ីព្រលឹងតៃមេកងងឹតគ្មានឃើញអ្វីតែជើងខំឈានបៃខំវេកប្រៃតាហើយនឹងយាយ
ចូលវាលក្នុងព្រៃរបងវាលបឹងឆ្លងជ្រុងតែស្រមៃយូរមិនមែនវិញផ្លូវនេះដូចជាមិនមែនផ្លូវដែលយើងធ្លាប់ដើរនោះទេណែណែឯងមកចុះមកវិញមើលដើមឈើគឺថ្មីចេះតែមកហើយដូចជាមិនមែនផ្លូវធ្លាប់ដើរទេណែម៉ៃវិញណងហើយអើវាចេញតាំងពីល្ងឹតល្ងឹតខំថាដើរផ្លូវកាត់ព្រោះស្គាល់ច្បាស់ដែរឥឡូវអាម៉េចអត់ទាន់ដើរទៀតអញ្ចឹងអាអ៊ីដូចជាខុសអញវែងហើយវែងហើយម៉ៃវិញច្បាស់ជាងវែងហើយម៉ៃវិញវាចង់ឆាប់ឥឡូវរត់តែយូរអាម៉េចចេះសម្រាប់តិចទៅនេះស្មុកស្លាមលូអើយអស់កម្លាំងអាលីងអូម៉ៃវាចានោះម៉ៃវាមើលតាបែកខ្ញុំឃើញទេម៉ៃវានោះហ្នឹងហើយណាអូម៉ៃវាសុទ្ធតែក្មេងគ្វាក្បៃតូចតូចនៅឆ្ងាយណាស់ម៉ៃវាណែខ្ញុំគិតឃើញហើយយើងនាំគ្នាទៅសួរក្មេងនោះសិនព្រោះយើងវិញផ្លូវហើយចាព្រោះថាវិញមួយថ្ងៃហើយណាម៉ៃវាមែនហើយមែនហើយអើវានោះនោះក្មេងគ្វាវាកបៃមែនតាអូតោះតោះម៉ៃវាតោះតោះណែចៅចៅអើយអូចៅចៅអ៊ីអូចុងមិនបានជាចៅចៅទាំងអស់គ្នាអត់ឆ្លើយនឹងខ្ញុំអញ្ចឹងម៉ៃវាតែណែមិនក៏ចៅចៅទាំងអស់បើកភ្នែកធំធំរោខ្ញុំមកម៉ៃវាណែចៅចៅស្អាតស្អាតមិនណែមើលយាយសុំសួរបន្តិចចៅចៅស្អាតស្អាតចេះជួយការងារឪពុកម្ដាយសំជាកូនកតញ្ញូមែនបាទបានលោកតាបានលោកយាយប្តីប្តីប្រពន្ធគ្នាចៅចៅមានការអីលោកតាអូមានការបន្តិចណាចៅចង់សួរចៅបន្តិចហ្នឹងណាអ
ណីផងយាយមានបំណងទៅស្រែរនងអើយចៅអើយចៅយាយប្រណីផងយាយមានបំណងទៅស្រែរនងប៉ុន្តែពេលនេះយាយខំឆ្កងវងវែងផ្លូវផងទៅមិនដឹងជួយអូម៉ែជាប់រវល់ឃើញចៅចៅស្អាតឆ្លាតម្លេងទេចេញជួយអូម៉ែជាប់រវល់រូបល្អចិត្តល្អថ្លានេះមុលសូមជួយបញ្យលប្រាប់គុលដៅពេលនេះខ្វល់វងវែងផ្លូវអើយមានការប្រញាប់ឆាប់មើលត្រាច់ដល់តែពេលនេះខ្វល់វងវែងផ្លូវភ្នែកព្រិលងងឹតសង់ក៏ស្គៅជួយប្រាប់ឥឡូវយាយអង្វងអើយចៅចៅយាយប្រញាប់បែជាវងវែងផ្លូវឯណាយណៃទៅវិញហើយចាស់ហើយចៅអើយភ្នែកក៏ព្រិលងងឹតផ្លូវទើបអញ្ចឹងទៅណាហ្នឹងហើយចៅចៅអើយនេះខំងើបតាំងពីលងឹតលងឹតថាប្រញាប់ឲ្យឆាប់ដល់ព្រោះចុះឥឡូវនេះមានដល់ឯណាឥឡូវទៅរវល់ទៅខុសផ្លូវនេះទៅដល់ណាទៅដល់ណីទីណែតែសំណាងនេះបានមកជួបចៅចៅទាំងអស់គ្នាហ្នឹងណាអឺអាវ៉ាផ្លូវណាទៅត្រាំងទៅវាំងពលុះផ្លូវណាទៅគុះទៅស្រែរនងយេអីមិនបាយវិញខ្ញុំហៅក្មេងៗទៅអត់មានឆ្លើយជាមួយយើងមួយម៉ាត់អញ្ចឹងក៏អត់ឆ្លើយជាមួយយើងអញ្ចឹងម៉ៃវាឯងហៅម្ដងទៀតមើលម៉ៃអឺអាវ៉ាផ្លូវណាទៅត្រាំងទៅវាំងពលុះផ្លូវណាទៅគុះទៅស្រែរនងអញហៅពីរបីម៉ាត់ហើយម៉ៃវាហៅពីរដងអត់ឆ្លើយនឹងយើងអញ្ចឹងម៉ៃវាអាម៉ៃចេះក្មេងៗអត់នេះម្ដងទៀតមើលម៉ៃវាអើអាវ៉ាផ្លូវណាទៅត្រាំងទៅវាំងពលុះផ្លូវណាទៅគុះទៅស្រែរនងណាអូណែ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 ពួកយើងមកនេះមកណែមកណែមកណែតិចមកណែយើងយើងខ្សឹបអាយតិចតាយតាយាយនឹងវែងផ្លូវហើយឯងមានស្ដាប់បានតែគាត់សួរយើងទេអាចបានតាបើយើងប្រាប់ផ្លូវគាត់ថងថងឬក៏ចង្អោបហាញផ្លូវគាត់ទៅតែម្ដងវាគ្មានប្រយោជន៍អីដល់យើងទេចាចាហាញចាហ្នឹងបើបើអញ្ចឹងយើងនាំគ្នាប្រាប់គាត់ឲ្យតបន់តាតានោះទៅអីតាទៅទៅយើងបានសំណែនណែអ្នកតាអាស្រ័យផងចាំបានទេវ៉ាឲ្យមកយ៉ាងទៀតណាអាកន្លែងទីទួលព្រៃដែលយើងធ្លាប់ឃ្វាលគោកបីហ្នឹងមានភាពល្បីល្បាញកោះកោផងអីយ៉ូនោះដូចគ្នាអត់វ៉ៃអាម៉ែណៃម៉ែណៃត្រូវហើយណែពេលដែលគាត់បន់ស្រន់ហើយតែដល់គោដៅរបស់គាត់ហើយគាត់ជួយសັບផ្សាយពីអតិពលអ្នកតានៅទីនេះមកខាងចាស់ហើយណែចៅអើយអូចៅស្គាល់ទេ
អូយផ្លូវណាទៅត្រាំងទៅវាំងពលុះផ្លូវណាទៅគុះទៅស្រែរណងជួយយើងទៅឆ្លើយហ្មងណាបានហើយយើងប្រាប់គាត់ទៅបានលោកតាលោកយាយអូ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 ម៉ែវានេះចាចាម៉ែវាឯងលឺហើយណាម៉ែវាលឺលឺឯងឲ្យវាយើងត្រូវតែបន់ស្រន់អ្នកតាក្នុងភ្នំហើយមានទាំងសំណែននឹងថ្វាយភ្លេងទៀតផងណាម៉ែវាចាចាខ្ញុំព្រមហើយឲ្យតែបានសម្រេចដូចបំណងនេះឯងចាពុកវានេះសុំដីក្មេងក្មេងក៏វាទាំងអស់ហ្នឹងតើអាចជឿបានទេម៉ែវាទេចឹងមិនដឹងយ៉ាងម៉េចទេអូវាថាអញ្ចេះខ្ញុំសង្កេតឃើញតែអញ្ចេះម៉ែវាមើលទឹកក្មេងៗខ្លះនឹងអត់ក៏អាងហើយម្នាក់នោះវាខោរហែកពីខាងមុខនេះចេញស្អីចេញស្អីគេទេទិញណោទិញណោនេះដូចគេមិនគួរជឿទេណាម៉ែវាថាក្មេងៗក៏ថាបានសំខាន់នោះក្រែងក្មេងនឹងនិយាយត្រូវណាអូវាព្រោះយើងចាស់ចាស់ហើយហើយក៏ប្រញាប់ផងដែរដល់វេលាហើយអូវាតោះម៉ៃវាអញ្ចឹងតោះតាចាំយើងណាម៉ៃវាយើងស្រោតដាក់អូវាយើងឡើងទៅបនស្រង់ទាំងអស់គ្នាណាម៉ៃវាចាចាសំណែនប៉ុណ្្នឹងមានអីពិបាកម៉ៃវាអស់លោកទាំងអស់គ្នាបាទលៀនតោះយើងចេញដំណើរបាទទៀតឥឡូវឯងលោកម្ចាស់មើលអ្នកគ្នាយើងទាំងអស់គ្នាហ្នឹងបាទតើមានអ្នកណាចេះរៀបរាប់អីខ្លះបាទក្រន់នឹងបានសបាយសបាយណាបាទបាទគឺបាទបាទតិគុណខ្ញុំមិនសូវចេះទេអារឿងរៀបរាប់ហ្នឹងចំណែកឯខ្ញុំវិញដូចជារៀងភ័យមកទេទៀតណែមិនអីទេលោកម្ចាស់អារឿងរៀបរាប់ហ្នឹងទុកឲ្យខ្ញុំចុះអើអីក៏បានដែរណាអីក៏បានដែរឲ្យតែសុបាយសុបាយណាបាទបើចឹងណែចាំមើលថាបើសិនជារៀបរាប់ចប់ហើយទោះយ៉ាងម៉េចក៏ដោយនាំគ្នាសើចទាំងអស់គ្នាណាអូសុំអត់ទៅអីសន្យាមកអាឡូចេះទុកកុំឲ្យបបាក់សើចទុកឲ្យហើយទៅសិល្បៈងាចូលលេងខោនបាសាក់ធ្វើតួស្ដាច់កាលនោះពីក្មេងស្រឡាញ់សិល្បៈច
ូលលេងល្ខោនបាសាក់ធ្វើជាទួស្ដាច់វិញចិត្តខ្លាំងណាស់ញញមិនអើដាច់ប៉ុន្តែសាច់រឿងជួបយកគេណៃអាយុ300នាងទៅកមុំនាងបានជួបខ្ញុំកណ្ដាលលើព្រៃអ្នកអាយុ300នាងធៀបពេញកមុំនាងបានជួបខ្ញុំនៅកណ្ដាលព្រៃចាប់ខ្ញុំរំលោភមួយទុំមើហឹងដៃអស់ព្រមអាចារ្យកាលនោះអើយតម្លាងក្រោយមកដើរទួជាតាអីសីដល់អីសីម្ដងណាតាមមានចៅស្រីស្អាតឆ្វង់អើឆ្វេងក្រោយមកដើរទួជាតាអីស្រីដល់មានចៅស្រីស្អាតឆ្វង់ឆ្វេងអីស្រីខ្ញុំភ្លឹកមើលមុខមិនអើលែងនាងភ័យវងវែងក៏របូតស្បង់អើទៅហើយការសម្ដែងខុសណាសាច់រឿងណាតែចិត្តនៅសឿងធ្វើរឹកតែបើខ្ញាំងខ្ញាំងយ៉ាងម៉េចមកលោតស្បាឯការសម្ដែងខុសណាសាច់រឿងតែចិត្តវនៅសឿងធ្វើរឹកបែបខ្ញាំងឈើច្រត់បាក់ខ្លីកាន់តែរត់ទៅចូលក្នុងអីសៃរបូតស្បងសល់តែបុកមកមកដែរទៀនប៉ុណ្ណឹងបានទួសពគ្រប់ត្មងយីមកកំភ្លេចឹងលោកអ្នកជ្រៀងអើយប្របាទទៀតទៅពេលហើយមិនទៅរឿងហ្នឹងមករឿងហ្នឹងមានអាម៉េចទៅស្បងដោយស្បងពុកមាត់ដោយពុកមាត់ចពោដោយចពោទៅអូប៉ុន្តែដំណើររឿងដំបូងយ៉ាងម៉េចទៅណែមែនតើទៅអស់ដៃចូលព្រៃរំលោភខ្ញុំយកតែមកអស់លេហួយចូលបន្តមកបានធ្វើអីស្អីឃើញចៅស្រីស្អាតពេកសម្លឹងនាងខ្លាំងភ័យរត់ជន់របស់ស្មងហើយល្មងឯងហ្នឹងហើយអីស្អីមែនតែខ្ញុំក្មេងនាងក៏ក្មេងមានអីទៅបារម្ភឯណាបានវាខុសសាច់រឿងតែហ្នឹងដល់ស្លន់ពេកចាប់ឈើច្រត់ជើច្រត់មួយចង្កោមរត់ខ្លួនទៅទេហើយដល់ផ្ទះបាត់ត្មងអើយរបស់កាយរបស់ចង់បានខ្ញុំស្បត់តែឈប់ឲ្យសិល្បៈមុខនៅសេនាព្រះបរមរាជវាំងវាបសើរជាងនឹងណាបងប្អូនទាំងអស់គ្នាណែសូមមេត្តារងចាំជាបន្តបន្តទៀតណាបងប្អូនចាចាណែណែណែមិនអីទេតែនើយតែតែអ្វីអ្វីយើងបានត្រៀមអស់ហើយណែណែណែប្រដាប់ប្រដានំអន្សមនំគមនំបត់ផ្លែឈើគ្រប់មុខចាអរគុណហើយណែហើយមានទាំងណែបារីមលូស្លាផ្កាភីគ្រប់យ៉ាងឲ្យល្អិតល្អន់ផងមើលទាំងអស់គ្នាណាចាចាអរគុណបងប្អូនញាតិសន្តានទាំងអស់គ្នាដែលបានជួយជ្រោមជ្រែង
ក្នុងថ្ងៃមង្គលការក្មួយរបស់ខ្ញុំចាមិនអីទេអូអូអ្នកណាអ្នកណាយំហេតុអីបានជាយំអ៊ីខ្ញុំភ័យណាស់នេះទៅបងភ្លាមបងរំភើបណាស់ក៏រៀបចំប្រដាប់ប្រដាគ្រប់យ៉ាងដល់ពេលវេលាកំណត់ប្តីប្រពន្ធបងលួចចេញស្ងាត់ស្ងាត់តាំងពីល្ងឹតល្ងឹតនិយាយរួមអត់បានដេកពួនទេចៃដន្យអីផ្លូវដែលធ្លាប់ដើរមកផ្ទះអូនឯងស្ទើរតែរិចជើងទៅហើយវាស្គាល់នោះស្គាល់បែរជាវង្វេងផ្លូវពេញមួយថ្ងៃមែនហើយបងអូនហើយបានគុណក្មេងៗនេះជាអ្នកឃ្វាលកបីគេប្រាប់ថាឲ្យបងតបនអ្នកតាភ្នំណាវាភ័យព្រោះខ្លាចអើយអូនឯអូនដឹងហើយថាស្ងាត់ការបងក៏ស្រូតឡើងភ្នំបនអ្នកតាតាមរបៀបនៃរបស់អ្នកតាម្ចាស់ទឹកម្ចាស់ដីធ្វើយ៉ាងណាក៏ដោយនេះក៏ព្រមដែរឲ្យតបានរកផ្លូវឃើញបងអូនអូនអើយបនស្រន់ហើយងាកមកក្រោយខ្នងឃើញឲ្យច្បាស់កលែតទើបមកដល់អញ្ចឹងបងអអើយអមែនហើយបងអូនអើយចាលបងណែបើអញ្ចឹងតោះតោះបងប្អូនយើងអើយ
នឹងហើយអ្នកជួយរៀបចំឯណាលោកអាចារ្យយីលោកអាចារ្យដូចម៉េចទេឈប់ថាឲ្យឈប់បងប្អូនទាំងអស់គ្នាឈប់សិនណាឯណាលោកប្រុសលោកស្រីដែលជាមេបាខាងស្រីនោះចាមេបាខាងស្រីគឺជាបងបង្កើតរបស់ខ្ញុំនិងបងថ្លៃស្រីរបស់ខ្ញុំនិយាយទៅម្ដាយឪពុកកូនក្រមុំតើបតែនឹងមកដល់ផ្ទះសំបែងគាត់នៅឆ្ងាយហើយទីនេះគឺជាផ្ទះរបស់ខ្ញុំលោកអាចារ្យបាទអញ្ចឹងឯណាចាលោកកអ្នកម៉ែលោកពុកអ្នកម្ដាយរបស់កូនមកដល់ហើយកូនខំរងចាំផ្លូវយូរហើយណាឈប់ឈប់សិនបងប្អូនទាំងអស់គ្នាខ្ញុំជាអាចារ្យដែលអ្នកបានពឹងពោរកមកក្នុងពិធីនេះសូមឲ្យស្ដាប់ខ្ញុំសិនឬទេចា៎បាទបាទព្រោះជាសេចក្តីសុខរបស់លោកលោកស្រីទាំងអស់គ្នាបាទចា៎លោកអាចារ្យដោយលោកមេបាខាងស្រីខាងកូនក្រមុំជាប់បំណន់អ្នកតាភ្នំដូច្នេះខ្ញុំស្នើឲ្យខាងចាស់ទុំយើងរៀបចំសំណែនបាទនិងក្រុមភ្លេងឧបករណ៍យើងឲ្យលេងថ្វាយដើម្បីលាបំណន់លាពាកលាពេជ្រលាកិច្ចសន្យាទើបខាងលោកមេបាខាងស្រីចូលក្នុងមង្គលការនេះបានឬទេចាអូចាអរគុណអរគុណអ្នកបងប្អូនយើងអើយរៀបចំសំណែនមានម្ហូបអាហារបង្អែមចំអាប់ព្រមទាំងអ្នកភ្លេងទៅលេងប្រគំលាបំណន់អ្នកតាភ្លាមភ្លាមទៅណាបងប្អូនអូបងប្អូនយើងទាំងអស់គ្នាបានអញ្ជើញមកដល់អស់ហើយនេះហ្នឹងលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាយ៉ៃរឿងអើដងម៉ៃជ័យភាគទី10ដែលលោកអ្នកនាងទើបបានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណ